ងកញ្ញានិងប្រិយមិត្តទាំងអស់ដែលនិយមប្រើប្រាស់តាមបណ្ដាញសង្គម YouTube ទាំងអស់គ្នាបាទក្នុងគណៈពេលនេះដែរខ្ញុំបាទមានព័ត៌មានមួយបាទមានចំណងជើងថារកឃើញហើយម្ចាស់ពាន Comedy Idol Junior រដូវកាលទី1បាទហ្នឹងហើយមុននឹងចូលទស្សនានៅអត្ថបទនេះសូមជួយ Subscribe Like និង Share ដើម្បីនឹងទទួលបានព័ត៌មានថ្មីៗជារៀងរាល់ថ្ងៃភ្នំពេញបន្តពីឆ្លងកាត់ប្រកួតបាទសមត្ថភាពចម្រៀងជាច្រើនវគ្គរួចមកទីបំផុតកម្មវិធីបាទដល់ផ្លៃជាងគេក្នុងយុគសម័យបាទ Comedy Idol Junior បាទបានរកឃើញម្ចាស់ពានបាទហើយគឺបានទៅលើបេក្ខជនបាទភឿនសុភាពពិតជាបាទពិតណាស់កម្មវិធីប្រឡងចម្រៀងសម្រាប់កុមារដែលមានអាយុចាប់ពី10ចាប់ពី7ដល់17ឆ្នាំ Comedy Idol Junior បានឈានដល់វគ្គបញ្ចប់ការពីរាត្រីថ្ងៃទី29ខែធ្នូឆ្នាំ2019នៅក្នុងនោះមានកុមារនិងកុមារីចំនួន4រូបបាទមានឱកាសឡើងដល់វគ្គផ្ដាច់ព្រាត់ដូចជាកុមារអាតវិសាកុមារជួនបាទស្រីណែស្រីណងបាទនិងកុមារបាទរៃអរ៉ុនរ៉ានីនិងកុមារភឿនសុភាពបេក្ខជនទាំង4បានបញ្ចេញភាពក្លាហានរបស់ពួកគេក្នុងការបញ្ចេញសមត្ថភាពបាទលើឆាកប្រកួតលំដាប់ថ្នាក់ពិភពលោកនេះដើម្បីទទួលសម្លេងបោះឆ្នោតតាមប្រព័ន្ធលេខអេឡិចត្រូនិកនិងពីមហាជនបាទយ៉ាងណាមិញក្រោយប្រជែងបាទប្រជែងគ្នានិងវាយតម្លៃបាទគណៈកម្មការទាំង3រូបបានមានលោកដូចជាលោកព្រាបសវត្តបាទឈនសវណ្ណរាជនិងអ្នកនាងសុកស្រីនាងបានព្រមទាំងបោះឆ្នោតពីមហាជនបេក្ខជនភឿនសុភាពជាអ្នកឈ្នះនិងក្លាយជាពានកម្មវិធីលំដាប់ថ្នាក់ពិភពលោក Comedy Idol Junior រដូវកាលទី1ជាមួយនឹងប្រាក់រង្វាន់ចំនួន100លានរៀលបាទគួរជម្រាបដែរថាបាទក្នុងវគ្គផ្ដាច់ព្រាត់នេះកម្មវិធីនេះគឺមានឯកឧត្តមខៀវកញ្ញរិទ្ធរដ្ឋមន្ត្រីក្រសួងព័ត៌មាននិងលោកជំទាវបានចូលរួមបាទជាអធិបតីដោយក្នុងនោះលោកបាទជាម្ចាស់ជ័យលាភីភឿនសុភាពបានទទួលបាទពានពីឯកឧត្តមខៀវកញ្ញរិទ្ធនិងផ្ទាល់ពីនឹងទឹកប្រាក់ជាប្រាក់រង្វាន់បន្ថែមពីបាទនេះម្ចាស់ពានទទួលបានការចូលទៅសាលារៀននៅសាលាអន្តរជាតិបាទដោយមិនគិតថ្លៃនិងដំណើរកំសាន្តទៅក្រៅប្រទេសព្រមទាំងក្លាយជាតារាចម្រៀងកងត្រាប្រចាំផលិតកម្មរស្មីហងមាសផងដែរបាទហ្នឹងហើយពិតជាអស្ចារ្យមែនទែនបាទភឿនសុភាពបានទទួលជ័យជំនះលេខ2លេខ1បាទបានទទួលទឹកប្រាក់ចំនួន100លានរៀលបាទនៅក្នុងកម្មវិធីបាទប្រឡង Comedy Idol Junior បាទបានពានបានលើកពានហើយបាទពិតជាមិនធម្មតាទេបាទគឺមូលហេតុសារតែសម្លេងគាត់បានហើយពីរោះខ្លាំងមែនទែនធ្វើឲ្យមហាជនបាទបោះឆ្នោតបានជាប់បាទពានលេខ1បាទអត្តបទព័ត៌មាននេះខ្ញុំបានជម្រាបជូនលើខាងលើនេះសូមចប់តែប៉ុណ្ណេះសូមអរគុណសូមជម្រាបលា